សួស្តីអ្នកនរគ្នាខ្ញុំបាទសំរិទ្ធស្វាគមន៍សាជាថ្មីមកកានវីដេអូថ្មីរបស់ខ្ញុំថ្ងៃនេះខ្ញុំមានស្មាតហ្វូនមួយគ្រឿងទៀតហើយដែលវាទើបតែហោះមកដល់ដៃខ្ញុំកាលពីព្រឹកមិញក្តៅៗតែម្ដងដែលវាគឺជា Samsung Galaxy S21 Plus វាជា smartphone ដែលគ្រប់គ្នាកំពុងតែទន្ទឹងរង់ចាំហើយក៏មានព័ត៌មានលេចបែកធ្លាយជាច្រើនផងដែរតាក់ទងជាមួយនឹងរូបរាងក៏ដូចជាមុខងារផ្សេងៗរបស់វាផងដែរ ហើយថ្ងៃនេះគឺយើងដាក់វានៅលើតុកហើយពិភាក្សាទាំងអស់គ្នាតែម្ដងសម្រាប់ Galaxy S21 series នេះគឺវាមាន 3 model ធំៗ គឺ Galaxy S21, S21 Plus, S21 Ultra ហើយថ្ងៃនេះគឺយើងមកនិយាយអំពី S21 Plus នេះមុនដោយសារតែវាត្រូវបានគេផលិតឡើងជាមួយនឹងរូបរាងស្រស់ស្អាតខ្លាំងមែនទែនជាពិសេសពណ៌ស្វាយដែលខ្ញុំទទួលបាននេះតែម្ដងដែលវាស្រស់ស្អាតជាងអ្វីដែលខ្ញុំគិតខ្លាំងជាងរូបភាពដែលបែកធ្លាយនៅលើបណ្ដាញអ៊ីនធឺណិតទៅទៀតបើយើងមើលពីទម្រង់កាមេរ៉ាវាត្រូវបានគេឌីហ្សាញបែបថ្មីមើលទៅគួរឲ្យទាក់ទាញ ផ្នែកខាងស្ដាំគឺយើងឃើញមានប៊ូតុងសម្លេងនិងប៊ូតុងផាវើនៅជាមួយគ្នាតែម្ដងខាងក្រោមនេះវិញគឺយើងឃើញមាន speaker បំពងសម្លេង រុញសាកថ្ម USB Type-C និងរុញ SIM សម្រាប់ Samsung Galaxy S21 Plus នេះគឺវាមានកម្រាស់ត្រឹមតែ 7.8 mm តែប៉ុណ្ណោះនិងមានទម្ងន់ត្រឹមតែ 200 g ហើយនេះហើយទៅធ្វើឲ្យវាងាយស្រួលក្នុងការចាប់កាន់ក្នុងដៃម្ខាងមែនទែនដែលវាស្រាលនិងមានកម្រាស់ស្ដើង ជាមួយនឹងអេក្រង់របស់វាវិញគឺវាមាន ទំហំ 6.7 អ៊ីង ជាប្រភេទ Dynamic AMOLED Display ក្នុងកម្រិតបង្ហាញរូបភាព 1080x2400 pixel Full HD+ និងមានដង់ស៊ីតេ អេក្រង់ 394 PPI វាអាចចែកពន្លឺកប់ដល់ទៅ 1300 nit ឯណោះ អ្វីដែលគួរឲ្យកត់សម្គាល់ខ្លាំងនោះគឺអេក្រង់របស់វាមានកម្រិត Refresh Rate រហូតដល់ទៅ 120Hz ដែលធ្វើឲ្យការប្រើប្រាស់កាន់តែរលូននិងទាន់ចិត្តតែម្ដង វាបានក្រាដាក់កញ្ចក់ការពារភាពឆ្កូត Corning Gorilla Glass Victus ដែលវាធន់នឹងការសឹកឆ្កូតនិងការធ្លាក់បែក ចំពោះអេក្រង់របស់ Galaxy S21 Plus នេះផងដែរក៏វាបានភ្ជាប់មកជាមួយនឹងមុខងារ HDR10 Plus ដែលធ្វើឲ្យការបង្ហាញរូបភាពរបស់វាបានច្បាស់ល្អខ្លាំងមែនទែន ពណ៌ផ្ដល់ចេញមកបែបស្រស់ធម្មជាតិ និងមិនចាញ់ពន្លឺថ្ងៃនោះទេ សម្រាប់ lens ទម្លុះអេក្រង់ខាងមុខនេះវិញគឺវាមានទំហំ 10 megapixel ដែលអាចផ្ដិតយករូបភាពបានច្បាស់ល្អមែនទែន វាក៏បានភ្ជាប់មកជាមួយនឹងមុខងារ portrait ផងដែរដែលជួយកាត់ព្រា background បានដាច់ស្អាតបែប professional វាក៏អាចថតវីដេអូបានក្នុងកម្រិត 4K 30 frames per second ផងដែរ ចំពោះកាមេរ៉ាខាងក្រោយរបស់វាវិញក៏មិនអន់ដែរ វាបានបំពាក់មកជាមួយនឹងកាមេរ៉ារហូតដល់ទៅ 3 គ្រាប់ ដែលមួយគឺជា lens down ដែលមានទំហំ 12 megapixel ក្នុងកម្រិត aperture 1.8 វាថតរូបបានច្បាស់ល្អ ពណ៌ក៏ផ្ដល់បែបធម្មជាតិពិតៗតែម្ដង ហើយសម្រាប់កន្លែងដែលខ្សោយពន្លឺក៏វាបានបំពាក់មកជាមួយនឹងមុខងារ night mode ដែលធ្វើឲ្យការថតរូបនៅពេលយប់ គឺស្រូបពន្លឺបានច្រើនជាងមុននិងផ្ដល់ detail បានច្រើនជាងមុន មួយគ្រាប់ទៀតគឺជា lens ultra wide angle ដែលមានទំហំ 12 megapixel ក្នុងកម្រិត aperture 2.2 វាជា lens ទូលាយដែលស្ថិតនៅក្នុងកម្រិត standard អន្តរជាតិ 1 ដែលយើងមិនអាចមើលរំលងបាន សម្រាប់ការថតរូបតាមកាមេរ៉ាមួយគ្រាប់នេះទាំង size detail និង color គឺមិនចាញ់ lens ដើមប៉ុន្មានទេ ហើយវាក៏បានភ្ជាប់មកជាមួយនឹងមុខងារ night mode ដូចគ្នាសម្រាប់ការថតរូបនៅពេលយប់ តែគ្រាន់តែថាការថតរូបនាពេលរាត្រីនេះគឺអាចឲ្យយើងឃើញនៅក្របណយយ៉ាងច្រើនគួរសមដែរ ចុងក្រោយគេគឺជា lens telephoto ដែលមានទំហំ 64 megapixel ក្នុងកម្រិត aperture 2.0 វាអាចថតរូប zoom បែប optical បាន 3 ដងដោយមិនបាត់បង់គុណភាពរូប និងអាច zoom បែប hybrid រហូតដល់ទៅ 30 ដង សម្រាប់ lens down និង lens tele គឺវាបានភ្ជាប់មកជាមួយនឹងមុខងារ portrait ដែលអាចជួយកាត់ព្រា background បានដាច់ស្អាតមែនទែន ហើយការថតរូប portrait នៅពេលយប់ទៀតគឺ effect ដែលផ្ដល់ឲ្យមកគឺមិនចាញ់ជាមួយនឹងកាមេរ៉ាអាជីពប៉ុន្មាននោះទេ និយាយពីការថតវីដេអូវិញ Galaxy S21 Plus នេះគឺវាអាចផ្ដិតយកវីដេអូបានរហូតដល់ទៅកម្រិត 8K ឯណោះ ហើយសម្រាប់ lens ultra wide និង lens telephoto ក៏អាចថតវីដេអូបានដែរក្នុងកម្រិត 4K 60 frames per second សម្រាប់គុណភាពវីដេអូដែលផលិតចេញមកគឺពណ៌កប់សេរីតែម្ដង contrast highlight shadow គឺ detail គ្រប់ជ្រុងជ្រោយតែម្ដង មុខងារថ្មីមួយទៀតដែលបំពាក់លើ S21 series នេះគឺមុខងារ Director Mode ដែលវាជួយយើងក្នុងការview ប្លង់ចេញពីកាមេរ៉ាខាងក្រោយទាំង 3 គ្រាប់ក្នុងពេលតែមួយតែម្ដង ដូចនេះហើយគឺយើងងាយស្រួលមែនទែនក្នុងការជ្រើសរើសប្លង់ដែលយើងចង់បាន សម្រាប់មុខងារទប់លំនឹងវិញគឺវាសឹងតែដូច Gimbal ទៅហើយសម្រាប់ S21 Plus នេះដោយសារតែវាមានជំនួយពី Hardware និង Software តែយើងត្រូវទម្លាក់ Quality វាមកត្រឹម Full HD+ វិញ ផ្នែកខ្លឹមនៃការផ្លាស់ប្ដូរដ៏ធំគឺកម្លាំងម៉ាស៊ីន Galaxy S21 Plus នេះបានបំពាក់មកជាមួយនឹងបន្ទះឈីប្រភេទ Exynos 2100 CPU Octa-Core ឬក្នុងល្បឿន 2.8 GHz GPU Mali G78 RAM 8 GB និងអង្គផ្ទុកទិន្នន័យ 128 GB ដែលប្រព័ន្ធ Android ចំនួនទី 11 និងក្រាដោយ Spike One UI 3.1
កម្លាំងម៉ាស៊ីននេះគឺវាខ្លាំងខ្លាំងយកតែមែនតែនតែម្ដងព្រោះ chipset ថ្មីនេះគឺវាដំណើរការបានលឿននិងមាន GPU ដែលអាចរត់ហ្គេមធំធំបានដោយមិនបាច់ប្រឹងនោះទេហើយកម្ដៅវិញក៏វាមិនសូវជាឡើងក្ដៅប៉ុន្មាននោះដែរសម្រាប់ម៉ាស៊ីនថ្មីនេះសម្រាប់ការប្រើប្រាស់ទូទៅវិញគឺវាដំណើរការបានរលូនជាមួយនឹងថាមពលថ្ម 4800 mAh គឺវាអាចឆ្លងផុតមួយថ្ងៃបានយ៉ាងងាយស្រួលតែម្ដងហើយសម្រាប់ការប្រើប្រាស់បែបធ្ងន់វិញគឺវាស៊ូបានប្រហែលជា6ម៉ោងដែរហើយអ្វីដែលខ្ញុំតែងតែរអ៊ូពី Samsung ពេលនេះគឺគេឡើងធ្វើឲ្យខ្ញុំខកចិត្តហើយជាមួយនឹង Samsung Galaxy S21 Series នេះដែលវាបានភ្ជាប់មកជាមួយនឹងប្រព័ន្ធ 5G មកស្រាប់ហើយមានទាំង 5G Sub-6 មានទាំង 5G Millimeter Wave តែម្ដងនៅឡើយតែក្រុមហ៊ុនសេវាបញ្ចេញ 5G មកឲ្យយើងប្រើប្រាស់តែប៉ុណ្ណោះសម្រាប់មុខងារសុវត្ថិភាពវាបានបំពាក់មកជាមួយនឹង Sensor Scan កាយដៃក្រោមអេក្រង់ Ultrasonic ដែល Scan បានលឿនបំផុតក្នុងចំណោម Sensor Scan កាយដៃក្រោមអេក្រង់ទាំងអស់មុខងារការពារទឹកនឹងធូលី IP68 ក៏នៅតែបំពាក់មកជាមួយនឹង Samsung Galaxy S21 Plus នេះដូចគ្នាអញ្ចឹងនេះគឺជា Samsung Galaxy S21 Plus flagship ចំនួនថ្មីរបស់ Samsung ដែលប្រើប្រាស់ម៉ាស៊ីនថ្មីសុទ្ធតែម្ដងវានៅមានបងប្រុសធំមួយទៀតគឺជា Galaxy S21 Ultra ដែលវាមានកាមេរ៉ាខ្លាំងជាងអេក្រង់ធំជាងថ្មធំជាងនិងអាចប្រើប្រាស់ជាមួយនឹង Big S Pen ថែមទៀតផងតែអ្វីតាក់ទងជាមួយនឹង S21 Ultra គឺខ្ញុំនឹងបញ្ជាក់តាមរយៈវីដេអូក្រោយមួយទៀតដែលខ្ញុំនឹងចេញក្នុងពេលឆាប់ៗខាងមុខនេះអ្វីដែលខ្ញុំអាចបញ្ជាក់បាននៅពេលនេះគឺតម្លៃរបស់ S21 Series នេះ Samsung បានដាក់ឲ្យ Pre-order ហើយជាមួយនឹងកាដូពិសេសជាច្រើនដែលតម្លៃរបស់ Samsung Galaxy S21 គឺមានតម្លៃ$899 S21 Plus នេះគឺមានតម្លៃ$1,099និង S21 Ultra មានតម្លៃ$1,299ជាមួយនឹងការថែមជូនជាច្រើនពីក្រុមហ៊ុនផងដែរអូខេអញ្ចឹងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់បទពិសោធន៍ស៊ីជម្រៅពី Galaxy S21 Plus នេះគឺខ្ញុំនឹងចែកនៅវីដេអូមួយទៀតនៅពេលដែលខ្ញុំកាន់ប្រាយរៀងបានយូរបន្តិចសិនអរគុណច្រើនអ្នកទាំងអស់គ្នាជួបគ្នាជាមួយខ្ញុំនៅក្នុងវីដេអូក្រោយទៀត